មកមកមកថ្មីទៀតហើយសម្រាប់អ្នក Melbourne អ្នកដែលគាត់អត់ដឹងថាទិញពងទាប្រៃនៅណាអាចមើលវីដេអូនេះបានពងទាប្រៃនេះគឺខ្ញុំទិញនៅ Costco ហើយអានេះគឺ popular ខ្លាំងមែនតើអានេះគឺ best seller របស់គេហ្មងគឺថាដាច់ off stock ដាក់ចូលដាច់ដាក់ចូលដាច់ហ្មងទាប្រៃហ្នឹងខ្ញុំល្បីយូរហើយគេថាឆ្ងាញ់គ្រប់គ្នាហើយទៅ Costco លើកណាក៏ដោយក៏ដាច់ stock ដែរអត់ដែររកបាននេះទុំតែលើកហ្នឹងឯនេះទៅ Costco ខ្ញុំរកឃើញពងទាប្រៃហ្នឹងហើយពងទាប្រៃហ្នឹងគឺគេខុកហើយអញ្ចឹងយើងគ្រាន់តែក្តៅវាទៅញ៉ាំបានលេគេវិញគឺខ្ពស់មែនតើគឺដល់ខែ9 2027ហើយបានហួសអញ្ចឹងយើងបាច់ចាំបាច់ចំណាយពេលវេលាយើងទៅធ្វើទៅត្រាំពងទាប្រៃអីនាំហត់ទេតែញ៉ាំនេះយកទៅញ៉ាំទៅនិយាយទៅគឺស្រួលហ្មងហើយក្នុងមួយបក់គេហ្នឹងគឺគេមាន20គ្រាប់នៅខាងក្នុងហ្នឹងហើយតម្លៃគេវិញគឺត្រឹមតែ8 10រៀលឯងហើយឥឡូវហ្នឹងគឺខ្ញុំយក3គ្រាប់ហ្នឹងយកទៅក្តៅយកទៅស្ងោរថែមអញ្ចឹងណាស្ងោរហើយមួយសពន្ធភាពរបស់គេអូនិយាយមែនអាចជោគគេនៅខាងក្នុងហ្នឹងបាងគោចង់ញ៉ាំហ្មងចាំឲ្យខ្ញុំសាករសជាតិវាសាករសជាតិបែបណាឆ្ងាញ់របស់គេអត់សូវប្រៃខ្លាំងទេមែនតាអឺឆ្ងាញ់របស់គេទៅទិញបានមែនចាំឲ្យគេដាក់ស្តុករហូតណាឆ្ងាញ់អត់សូវប្រៃខ្លាំងទេហើយមួយប្រយចង់វីដេអូប្រាប់តែហ្នឹង bye bye.